កង្វះតម្លាភាពលើការបង្ក្រាបការដឹកជញ្ជូនធ្យូងឆ្លងដែនទៅលក់នៅវៀតណាមតាមច្រកជ័យឃ្លាំងកំពុងក្លាយជាជំងឺមហារីកប្រជាពលរដ្ឋរស់នៅច្រកព្រំដែនកម្ពុជាវៀតណាមជ័យឃ្លាំងបានឲ្យដឹងថាសកម្មភាពដឹកជញ្ជូនធ្យូងតាមរថយន្តយីដុកធំៗទៅលក់នៅប្រទេសវៀតណាមកំពុងក្លាយជាជំងឺមហារីកហើយព្រោះនៅពេលដែលមានព័ត៌មានចេញផ្សាយក្រុមឈ្មួញបានផ្អាកសកម្មភាពតែមួយរយៈប្រៀបបាននឹងជំងឺត្រូវគ្រូពេទ្យដាក់ថ្នាំព្យាបាលប៉ុន្តែក្រោយស្ងប់ស្ងាត់បន្តិចពួកគេបន្តសកម្មភាពដដែលនោះក៏ព្រោះតែអាជ្ញាធរសមត្ថកិច្ចពាក់ព័ន្ធត្រូវថ្នាំសណ្ដំនិងការចុះបង្ក្រាបគ្មានតម្លាភាពថ្លែងប្រាប់សារព័ត៌មានកាលពីល្ងាចថ្ងៃពុធទី5ខែមិថុនាឆ្នាំ2024ប្រជាពលរដ្ឋម្នាក់ឈ្មោះងថរ៉ូរស់នៅក្បែរច្រកទ្វារពាកីជ័យឃ្លាំងបានឲ្យដឹងថារថយន្តយីដុបធំៗ ដែលមានម្ចាស់ឈ្មោះថៃគៀបានធ្វើសកម្មភាពដឹកជញ្ជូនធ្យូងទៅលក់នៅប្រទេសវៀតណាមតាមច្រកទ្វារភាគីជ័យឃ្លាំងយ៉ាងកក្រឹកកក្រែងដោយគ្មានអាជ្ញាធរពាក់ព័ន្ធណាទប់ស្កាត់ឬបង្ក្រាបឡើយក្រុមឈ្មួញទាំងនោះបានយករថយន្តយីដុបធន់ធ្ងន់ដឹកជញ្ជូនធ្យូងចេញពីចំណុចផ្ទះក្រហមស្ថិតក្នុងឃុំស្វាយជ្រេះស្រុកស្នួលខេត្តក្រចេះដើម្បីនាំចេញទៅលក់នៅប្រទេសវៀតណាមដោយមានទាំងការដឹកចេញពេលយប់និងពេលថ្ងៃដោយឡែកកាលពីពេលថ្មីៗនេះមានសារបែកធ្លាយពីក្រុមឈ្មួញដឹកជញ្ជូនធ្យូងទៅលក់នៅប្រទេសវៀតណាមថាពួកគេបានចំណាយប្រាក់ក្នុងមួយរថយន្តយីដុប8លានរៀលដើម្បីបង់ក្រោមតុឲ្យមន្ត្រីគយសមត្ថកិច្ចពាក់ព័ន្ធទាំងអស់រួមទាំងកងកម្លាំងស្នងការនៅស្នងការដ្ឋាននគរបាលខេត្តកោះចេះផងដែរទៅរថយន្តពួកគេអាចឆ្លងដែនទៅវៀតណាមដោយសុវត្ថិភាពសារបែកធ្លាយដដែលនេះក៏បានបញ្ជាក់ច្បាស់ផងដែរថាមន្ត្រីគយដែលនៅប្រចាំការច្រកទ្វារទ្វេភាគីជ័យឃ្លាំងបានកំណត់តម្លៃបង់ប្រាក់ក្រោមតុក្នុងមួយរថយន្តយីដុបយ៉ាងតិច3លានរៀលក្រៅពីនោះក្រុមឈ្មួញធំៗ ដែលមានឈ្មោះចៃមុំនិងឈ្មោះថៃគៀត្រូវបង់ផ្លូវតាមបណ្ដាប៉ុស្តិ៍ត្រួតពិនិត្យផ្សេងៗដែលរាប់ចាប់ពីមន្ត្រីនគរបាលកងរាជអាវុធហត្ថមេប្រីនិងមន្ត្រីបរិស្ថានតាមឋានានុក្រមយ៉ាងតិច5លានរៀលទៀតតម្រាំទៅដល់ច្រកទ្វារព្រំដែនកម្ពុជាវៀតណាមប្រភពពីប្រជាពលរដ្ឋខាងលើបានឲ្យដឹងនៅព្រឹកថ្ងៃប្រហ័សទី6ខែមិថុនានេះបន្តថាជាក់ស្ដែងការពីយប់ទៀបភ្លឺថ្ងៃទី5ខែមិថុនានៅច្រកទ្វារភាគីជ័យឃ្លាំងគេសង្កេតឃើញមានរថយន្តដឹកជូនប្រភេទវេអងពាក់ស្លាកលេខកំពង់ចាមដែលគេស្គាល់ថាមានម្ចាស់ឈ្មោះថៃគីធ្វើសកម្មភាពដឹកជញ្ជូនជូនឆ្លងដែនទៅប្រទេសវៀតណាមតាមច្រកខាងលើដោយមិនឃើញមានសមត្ថកិច្ចណាម្នាក់ចេញមកខត់សួរនាំឬត្រួតពិនិត្យឡើយប្រភពបន្តថាបើតាមការឲ្យដឹងពីក្រុមឈ្មួញបានបង្ហើបថានៅពេលដឹកទៅដល់ប្រទេសវៀតណាមក្នុងធ្យូង1តោនគេអាចលក់បានចន្លោះពី70ម៉ឺនរៀលទៅ90ម៉ឺនរៀលទៅតាមប្រភេទធ្យូងដែលដុតចេញពីឈើឬហៅម្យ៉ាងថាធ្យូងប្រណិតឬធ្យូងលេខ1ដូចជាធ្យូងដើមចំមក់ជាដើមដោយក្នុងមួយរថយន្តគេអាចដឹកបានជាង40តោនធ្យូងយ៉ាងតិចជាមួយគ្នានេះអង្គភាពសារព័ត៌មានព្យាយាមទំនាក់ទំនងសុំការបំភ្លឺពីលោកឈុនសំអាតមន្ត្រីកងរាជអាវុធហត្ថលើផ្ទៃប្រទេសទទួលភារកិច្ចបង្ក្រាបបទល្មើសធនធានធម្មជាតិគ្រប់ប្រភេទប្រចាំការនៅស្រុកស្នួលខេត្តកោះចេះដោយលោកបានបញ្ជាក់ថាសម្រាប់ការសាកសួរព័ត៌មានខាងលើនេះលោកនឹងយកទៅជម្រាបជូនថ្នាក់លើបន្ថែមនឹងចាត់ទុកថាសំណួរអ្នកសារព័ត៌មានពេលនេះគឺជាការផ្ដល់ព័ត៌មានឲ្យរួចលោករាយការណ៍បន្តនិងដើម្បីសុំគោលការណ៍ពីថ្នាក់ដឹកនាំទោះជាយ៉ាងណាមហាជននៅតែទទូចស្នើសុំសមត្ថកិច្ចពាក់ព័ន្ធដែលមានលោកឧត្តមស្នេហ៍តូអ៊ូសុបណាស្នងការនគរបាលខេត្តក្រចេះលោកឧត្តមស្នេហ៍ត្រីសាក់សារ៉ាងមេបញ្ជាការកងរាជអាវុធហត្ថខេត្តក្រចេះនិងឯកឧត្តមនាយឧត្តមស្នេហ៍សៅសុខាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរភូមិន្ទនិងជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសសូមមេត្តាត្រួតពិនិត្យករណីខាងលើនេះផងព្រោះបើនៅតែបណ្ដាត់បណ្ដោយបែបនេះតទៅទៀតមិនយូរទេប្រៃឈើនៅមូលដ្ឋានខេត្តក្រចេះមណ្ឌលគិរីនិងរតនគិរីច្បាស់ជារលាយហិនហោចដោយក្រុមអ្នកចូលកាប់ឈើដុតធ្វើធ្យូងលក់ទាំងអស់នេះមិនខានវ៉ាហ្វា178វេទិកាកំសាន្តដ៏បំផុតប្រចាំតំបន់អាស៊ីមានហ្គេមជាង500ជម្រើសផ្សេងគ្នាក្នុងគណនីតែមួយ
ត្រឹមតែ1ដុល្លារប៉ុណ្ណោះកំសាន្តបាន24ម៉ោងគ្រប់ពេលវេលាគ្រប់ទីកន្លែងប្រាក់រង្វាន់ប្រចាំថ្ងៃដល់688ដុល្លារមើលសងវិញប្រចាំថ្ងៃគ្មានដែនកំណត់ 0.5% ទទួលបានបន្ទុកដូររង្វាន់ជាច្រើនសិទ្ធិធំអ្វីទាំងនេះបាទជូន Fafa 178ប៉ុណ្ណោះ Fafa 178